OK សួស្តីអ្នកនរគ្នាសួស្តីហ្នឹងហើយបានហ្នឹងហើយថ្ងៃនេះយើងនោមបរិយាកាសមកផ្ទះយើងជាពិសេសយើងមកដល់ផ្ទះយើងក៏ចូលចិត្តបែបធ្វើម្ហូបរួមខ្ញុំតែចូលចិត្តទៅធ្វើម្ហូបនៅផ្ទះហើយថ្ងៃនេះបានម្ហូបឆាគ្រឿងក្នុងហើយគេហៅឆាគ្រឿងឆាក្តៅហ្នឹងបងប្អូនហើយបន្ទាប់មកយើងក៏មានពងទាចៀនហើយពងទាចៀននេះយើងមានដាក់ស្លឹកខ្ទឹមដាក់អីទៅយើងអេតបញ្ចូលជាមួយស្លឹកខ្ទឹមម្ទេសជាមួយអីហ្នឹងយើងអេតបន្ថែមដើម្បីឲ្យមានរសជាតិឈ្ងុយឆ្ងាញ់មានរសជាតិហឹរនិយាយរួមគ្មានតូចបើយើងចូលចិត្តបែបហឹរហឹរហើយនេះក៏បានប្រែវាអញ្ចឹងមករួមខ្ទះហ្នឹងជៀនបានស្អាតល្អបងប្អូនពុកម៉ែបងប្អូនពុកមីអ្នកគ្នាហើយអត់មានអីច្រើនទេនេះមានបុកស្វាយជាមួយពគាឆាគ្រឿងក្នុងហើយនឹងជាបន្ទាហើយយើងបរិភោគអាហារជុំគ្នាជាមួយអ្នកផ្ទះយ៉ាងឈ្ងុយឆ្ងាញ់ទៅហើយទ្របអាំងនេះគឺយើងបានអែតបន្ថែមអាំងក្នុងឆ្នាំងព្រោះថារាល់ដងយើងអាំងធម្មជាតិតែលើនេះយើងអាំងនៅអគ្គិសនីបន្ទាប់មកយើងក៏បានញ៉ាំរួចរាល់យើងក៏យកចានយកអីមកលាងចឹងជាធម្មតាអ្នកទាំងអស់គ្នាដឹងហើយនៅតាមតំបន់ស្រុកស្រែតំបន់តាមភូមិតាមអីយើងញ៉ាំបាយយើងលាងស្អាតចឹងអត់មានអីទេបងប្អូនមានតែប៉ុណ្្នឹងឯងហើយមួយវិញទៀតយើងក៏ relax ទៅអង្គុយក្រោមដើមស្វាយអង្គុយអីទៅរួមជាធម្មតាបងប្អូនដឹងស្រាប់ហើយនៅពេលយើងទំនេរពេលដើរលេងពេលអីយើងទៅពេលយើងធ្វើការអស់កម្លាំងយើងទៅលេងផ្ទះយើងទៅលេងទៅអត់មានអីច្រើនទេបងប្អូននេះមានតែយើងអង្គុយលេងជុំគ្នាអង្គុយ relax អង្គុយលឿនរឹងអង្គុយអីចឹងមកហើយយើងនិយាយលេងគ្នាអត់មានអីច្រើនជាងនោះទេព្រោះថាថ្ងៃហ្នឹងខ្ញុំបានមកលេងផ្ទះហើយក៏អត់បានទៅលេងណាឆ្ងាយដែរបានទៅហៅទៅនៅផ្ទះឲ្យពុកម៉ែបងប្អូនមើលទេអានេះយើងសាកល្បងអង្គុយតាមរឹងអង្គុយបានឬក៏អត់មានណានេះលើកទី1ដែលបានចងនេះរុំចងអត់ប្រកែបានទេបានអង្គុយនេះមានអានេះគ្មានតូចវិញអង្គុយសាអូគេបានធ្វើបានសម្រាប់ចឹង OK គេឲ្យលេខ1 OK bye បងប្អូនអរគ្នាវីដេអូនេះមានប៉ុណ្្នឹងឯង bye ជួបគ្នាវីដេអូក្រោយ។